អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលេត្រដាងការប៉ិនពីក្រោយរឿងដែលក្មេងស្រីងាកក្បាលកៅសិបដឺក្រេដែលបង្ហាញខ្លួនលើកញ្ចក់ទូរទស្សន៍ជប៉ុនដែលគ្រប់គ្នាគិតថានាងជាខ្មោញចាថាតើនៅពីក្រោយរូបភាពនេះបែបណាហើយនាងគឺជាខ្មោចពិតមែនដែរឬទេនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាប្រទេសជប៉ុន នៅឆ្នាំ2009នៅពេលដែលប៉ុស្តិ៍ទូរទស្សន៍ជប៉ុនមួយកំពុងចាក់ផ្សាយស្រាប់តែមានរឿងចម្លែកមួយនៅក្នុងចំណោមក្រុមស្ត្រីដែលកំពុងអង្គុយទស្សនាកម្មវិធីកាមេរ៉ាបានចាប់រូបរបស់ស្ត្រីម្នាក់ដែលមើលទៅគួរឲ្យខ្លាចនិងទទួលបានការចាប់អារម្មណ៍ពីសំណាក់អ្នកទស្សនាជាច្រើនក្នុងក្រសែភ្នែកអ្នកមើលគឺជារូបភាពរបស់ក្មេងស្រីម្នាក់ដែលក្បាលរបស់នាងផ្អៀងរហូតជិន 90° ហើយផ្ទៃមុខរបស់នាងមានពណ៌សខុសប្លែកពីមនុស្សធម្មតារូបភាពរុនធុតនេះត្រូវបានគេបង្ហោះនៅលើបណ្ដាញសង្គមនិងទាក់ទាញការចង់ដឹងចង់ឃើញនិងការចាប់អារម្មណ៍ពីសំណាក់អ្នកនិយមលេងបណ្ដាញសង្គមអ៊ីនធឺណិតរូបភាពនេះមានភាពល្បីល្បាញដោយសារតែមើលទៅហាក់បីដូចជាខ្មោចស្រីម្នាក់មនុស្សជាច្រើនជឿថានេះមិនមែនជាមនុស្សសាមញ្ញទេ ពីព្រោះរូបភាពត្រូវបានកាត់ចេញពីវីដេអូពិបាកកែនៅពេលនោះក្រុមអ្នកមានជំនឿអរូបិយកំពុងតែលើកយកមកពិភាក្សាវាថែមទាំងត្រូវបានគេចុះបញ្ជីនៅក្នុងបញ្ជីនៃរូបភាពខ្មោចលងទាំងដំដែលជារឿងអាចកំបាំងមួយក្នុងចំណោមរឿងអាចកំបាំងរាប់ពាន់នៅប្រទេសជប៉ុនទោះយ៉ាងណាក៏ដោយមានមតិមួយចំនួនបានលើកឡើងថា វាគ្រាន់តែជាការលេងសើចនៃទស្សនៈរបស់កម្មវិធីទូរទស្សន៍ហើយក្មេងស្រីនេះគ្រាន់តែជារូបភាពកាត់តប៉ុណ្ណោះក្រោយមកទៀតក៏លេចរូបភាពក្មេងស្រីដូចគ្នានេះនៅក្នុងកម្មវិធីជប៉ុនមួយទៀតដែលមានឈ្មោះថា The Lion Say Hello to You ក្មេងស្រីរូបនេះនៅតែស្ថិតក្នុងកៅអីអ្នកទស្សនាក្នុងកម្មវិធីនេះពិតជាស្រស់ស្អាតនិងធម្មតាដូចមនុស្សជាច្រើនអង្គុយនៅក្បែរនាងដែរ ដូច្នេះវាអាចបញ្ជាក់ផងដែរថាក្មេងស្រីរូបនេះពិតជាមនុស្សធម្មតាបន្ទាប់មកក៏មានរូបថតពីអ៊ីនធឺណិតដែលបង្ហាញថាក្មេងស្រីរូបនេះមានក្បាលដូចធម្មតាត្រូវបានផ្សព្វផ្សាយនៅលើបណ្ដាញសង្គមតាមពិតរូបភាពក្មេងស្រីផ្អៀងក៏ជិតកៅសិបដឺក្រេអាចកើតឡើងដោយសារការកែសម្រួលដើម្បីទាក់ទាញចំណាប់អារម្មណ៍ បន្ទាប់ពីយល់ពីប្រភពដើមនៃរូបថតមកតាមពិតក្មេងស្រីនេះមិនមានក្បាលផ្អៀងរហូតជិតកៅសិបដឺក្រេនោះទេវាគ្រាន់តែជាការកាត់តបន្លំភ្នែកដើម្បីឲ្យអ្នកទស្សនាចាប់អារម្មណ៍តែប៉ុណ្ណោះចានេះគឺជារូបភាពពិតនៅពីក្រោយរូបភាពដែលកាត់តបង្ហោះនៅក្នុងបណ្ដាញសង្គមក៏ដូចជាឃើញផ្សាយនៅក្នុងទូរទស្សន៍ជប៉ុនដែលតាមពិត មនុស្សស្រីដែលនៅក្នុងរូបភាពនេះគឺដូចជាយើងធម្មតាប៉ុន្តែដោយសារការកែសម្រួលធ្វើឲ្យមានក្បាលផ្អៀងដូចជាខ្មោញដើម្បីទទួលបានការចាប់អារម្មណ៍ធ្វើឲ្យមហាជនជាច្រើនគិតថានាងគឺជាខ្មោចពិនដែលបន្លំនៅក្នុងចំណោមមនុស្សទាំងដែលរូបភាពពិតមិនបានផ្អៀងខ្លាំងដល់ថ្នាក់នោះទេហើយអ្វីដែលបញ្ជាក់កាន់តែច្បាស់នោះ មនុស្សស្រីដដាលនេះក៏បានចូលរួមនៅក្នុងកម្មវិធីមួយទៀតនៅប៉ុស្តិ៍ទូរទស្សន៍ជប៉ុនដដាលដោយនាងធ្វើការស្លៀកពាក់ក៏ដូចជាតែងខ្លួនដូចជាមនុស្សម្នាយើងធម្មតានេះសបញ្ជាក់ឲ្យឃើញថានាងពិតជាមិនមែនខ្មោចទេចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្លែកៗជាបន្តទៀតសូមអរគុណសូមគោរពលា